សួស្តីទាំងអស់គ្នាម្ដងទៀតវិលមកជួបគ្នាសាជាថ្មីនៅវីដេអូរៀនភាសាចិនងាយៗប្រចាំថ្ងៃហើយវីដេអូនេះគឺជាវីដេអូដែលរៀងប្លែកពីវីដេអូមុនមុនបន្តិចដោយសារវីដេអូនេះខ្ញុំប្រើជា slide ហើយយើងរៀនអំពីតកតឹងទៅនឹងឈ្មោះខេត្តរបស់កម្ពុជាយើងឈ្មោះខេត្តយើងទាំងអស់វាមានដូចជា25ខេត្តក្រុងអញ្ចឹង25ខេត្តក្រុងគឺខ្ញុំនឹងបង្រៀនត្រឹមតែមួយវីដេអូនេះទេអញ្ចឹងបើសិនជាវែងឬក៏យ៉ាងណាក៏សូមទាំងអស់គ្នាគិតទៅតាមហ្នឹងណាបញ្ជាក់ផងដែរបើសិនជាពួកយើងចង់បានជាអក្សរដែលពួកយើងអាច copy បានអានោះពួកយើងអាចយកនៅក្នុង description ខ្ញុំនឹងទុក description ខាងក្រោមឲ្យពួកយើងអាច copy យកទៅណាហើយរៀបវា save វាទុកចូលបូលទៅរៀងក្រោយថ្ងៃក្រោយពួកយើងនេះពួកយើងត្រូវការប្រើឬក៏បើសិនពួកយើងចង់បានជាសិលារូបភាពក៏បានដែរដោយសារខ្ញុំបានprint screen ហើយខ្ញុំបានផុសនៅក្នុង Facebook page ខ្ញុំនឹងដាក់ link ខាងក្រោមពួកយើងចាំចូលទៅយកទៅណានេះគឺជារូបភាពសិលាទាំងអស់តែម្ដងអញ្ចឹងកុំឲ្យខាតពេលពួកយើងចាប់ដើមតែម្ដងអញ្ចឹងពួកយើងរៀនថ្ងៃនេះគឺជៀនភូឆៃតើសឹងហ្វានមីងឆងជៀនភូចៃតសង្វានមីងឆងម្ដងទៀតណាជៀនភូចៃតសង្វានមីងឆងពួកយើងប្រែថាឈ្មោះខេត្តរបស់កម្ពុជាពាក្យថាសង្វានហ្នឹងគឺយើងប្រែថាខេត្តសង្វានហើយមីងឆងហ្នឹងគឺឈ្មោះជៀនភូចៃតសង្វានមីងឆងមានថាឈ្មោះខេត្តរបស់កម្ពុជាអូខេជៀនភូចៃកម្ពុជាតោះឥឡូវយើងបន្តចឹងខេត្តទី1ដែលខ្ញុំលើកមករៀនគឺពាក្យបន្ទាយមានជ័យចឹងបន្ទាយមានជ័យពួកយើងអានថាបានទាមានជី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 នេះគឺបន្ទាយមានជ័យវាជាឈ្មោះបានទាមានជីអញ្ចឹងវាស្រដៀងជាមួយឈ្មោះខ្មែរយើងដែរទេណាបានទាមានជីបានទាមានជីបន្ទាយមានជ័យបន្តមកទៀតអោតោមានជីអោតោមានជីអោតោមានជីឧដោមានជ័យអោតោមានជ័យឧដោមានជ័យអញ្ចឹងវាស្រដៀងគ្នាទេបានទាមានជីអោតោមានជីម៉ាទវងម៉ាទវងម៉ាទវងពួកយើងប្រែថាបាត់ដំបងម៉ាទវងបាត់ដំបងម៉ាទវងបានចិនបានចិនទេណាបានចិនកំពង់ចាមបាងឈិងយ៉ាងបាងឈិងយ៉ាងកំពង់ឆ្នាំងបាងឈិងយ៉ាងបាងសិបៃបាងសិបៃកំពង់ស្ពឺបាងសិបៃបាងធំបាងធំកំពង់ធំបាងធំកំពង់ធំកងពុកងពុកំពតកងពុកានឡាកានឡាកណ្ដាលកានឡាកណ្ដាលកានឡាអូខេភូសាភូសាភូសាបូសាត់គួកងគួកងកកងបាយម៉ាបាយម៉ាកែបបាយម៉ាជីជីងជីជីងក្រចេះ
ជីជីងក្រចេះមឹងតួជីលីមឹងតួជីលីមណ្ឌលគិរីមឹងតួជីលីឡាតាណាជីលីឡាតាណាជីលីរតនគិរីឡាតាណាជីលីរតនគិរីប៉ៃលីនប៉ៃលីនប៉ៃលិនប៉ៃលីនជីនពៀនជីនពៀនភ្នំពេញជីនពៀនភ្នំពេញសីហានុខសីហានុខកំពង់សោមឬក៏ក្រុងបរសៃនុសីហានុខបោវៃសៀបោវៃសៀបោវៃសៀព្រះវិហារបោលោមៀនបោលោមៀនព្រៃវែងបោលោមៀនសៀនលីសៀនលីសៀមរាបសៀនលីសៀមរាបសាំងទីងសាំងទីងស្ទឹងត្រែងសាំងទីងឆាយចិនឆាយចិនស្វាយរៀងឆាយចិនឆាចាវឆាចាវតាកែវឆាចាវធើបាន់ខមឹងធើបាន់ខមឹងធើបាន់ខមឹងត្បូងខ្មុំធើបាន់ខមឹងធើបាន់ខមឹងត្បូងខ្មុំអូខេអរគុណទាំងអស់គ្នាដែលបានតាមដានហើយឥឡូវយើងខ្ញុំសូមបញ្ជាក់មកវិញម្ដងទេសាជាថ្មីណាអូខេអញ្ចឹងពួកយើងសាដើមមកវិញម្ដងទៀតហើយខ្ញុំអានយកតែម្ដងសង្ឃឹមថាពួកយើងអាចចាប់បានតោះចាប់ដើមជៀនភូចៃតើសង្ហ្វាន់មីងឆឹងបានទាមានជីអោតោមានជីម៉ាទើវ៉ងបានចិនបានឈីងយ៉ាងបានសឺបៃបានថងកងពុកការឡាភូសាគួកងបាយម៉ាជីជីងម៉ងតួជីលីឡាតាណាជីលីបៃលីនជីនបៀនសីហានុខបោវៃសៀបានបោលោមៀន显力上丁柴针茶胶特本科门โอเคអរគុណសម្រាប់ការតាមដានរបស់ទាំងអស់គ្នាសង្ឃឹមថាពួកយើងអាចចាប់បានខ្លះបញ្ជាក់ម្ដងទៀតណាខ្ញុំមានជាពាក្យហ្នឹងពួកយើងអាចកុំពីបាននៅក្នុង description ហើយខ្ញុំក៏មាន link តទៅទៅនឹងរូបភាពនៅខាងក្រោមដែរពួកយើងអាចយកបានណាបើសិនពួកយើងមានចង្អល់ផ្សេងៗអាចខមមិនខាងក្រោមបានខ្ញុំចាំទទួលយកណាអរគុណ